បាទប្រិមត្តទូរទស្សនិកជនជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយផ្សេងទៀតពាក់ព័ន្ធទៅនឹងអចលនទ្រព្យវិញគឺថាក្រុមហ៊ុនអចលនទ្រព្យ LSCG និងក្រុមហ៊ុន Milky Way Really Investment PLC បានបោះទុនដំបូងរួមគ្នា1លានដុល្លារដើម្បីបង្កើតនូវវគ្គបណ្ដុះបណ្ដាលភ្នាក់ងារអចលនទ្រព្យស្តង់ដារចំនួន 1000 នាក់តាមបច្ចេកវិទ្យាទំនើបរបស់ប្រទេសចិននិងបច្ចេកវិទ្យារបស់ខ្មែរដើម្បីឆ្លើយតប ទៅនឹងតម្រូវការទីផ្សារអចលនទ្រព្យជាតិនិងអន្តរជាតិនាពេលបច្ចុប្បន្ននិងទៅអនាគត លោកលីសុកឆាយអគ្គនាយកក្រុមហ៊ុន LSCG បានមានប្រសាសន៍ថាស្ថិតក្នុងដំណាក់កាលដែលប្រតិកម្មវិជ្ជាមានសុខសន្តិភាពពេញលេញហើយបានកំពុងតែមានការអភិវឌ្ឍនិងរីកចម្រើនលើគ្រប់វិស័យក្នុងនោះវិស័យអចលនទ្រព្យក៏មានការរីកចម្រើននិងបានដើរតួនាទីយ៉ាងសំខាន់ដែលជាឆ្អឹងខ្នងសេដ្ឋកិច្ចរបស់ជាតិដែលមិនអាចខ្វះបានទោះបីមានការរំខានខ្លះៗពីជំងឺរាតត្បាតកូវីដ-19 ក៏ដោយលោកបានបន្ថែមទៀតថាការសហការបោះទុនចាប់ដើមបង្កើតវគ្គបណ្ដុះបណ្ដាលភ្នាក់ងារអចលនទ្រព្យស្តង់ដារចំនួន 1000 នាក់នេះ គឺជាចំណុចចាប់ដើមដំបូងដែលក្រុមហ៊ុនយើងទាំងពីរបានគិតគូរតាំងពីជាង2ឆ្នាំមុនកូវីដមកម្លេះតែដោយសារតែស្ថានភាពនៃជំងឺរាតត្បាតកូវីដ-19 នេះចេះតែបន្តអស់បន្លាយបណ្ដាលឲ្យក្រុមហ៊ុនយើងទាំងពីរពន្យាពេលចាប់ដើមគម្រោងមកទល់នឹងពេលបច្ចុប្បន្ននេះទន្ទឹមគ្នានោះដែរលោកប៉ាត់ចំណានជាសហស្ថាបនិកក្រុមហ៊ុនអចលនទ្រព្យ Milky Way Realty Investment PLC បានបន្ថែមទៀតថាដោយមើលឃើញឱកាសក្នុងការសហការរវាងក្រុមហ៊ុនទាំងពីរមានចក្ខុវិស័យដូចគ្នា យើងបានផ្ដោតទៅលើបច្ចេកវិទ្យាផ្សារភ្ជាប់ជាមួយនឹងអចលនទ្រព្យដោយយើងអាចបង្វឹកភ្នាក់ងារអចលនវត្ថុឲ្យមានជំនាញច្បាស់លាស់ដើម្បីឆ្លើយតបចំពោះទីផ្សារបច្ចុប្បន្នក្រុមហ៊ុនយើងបានសម្រេចចិត្តវិនិយោគរួមគ្នាដោយច្របាច់ផ្លេតហ្វមនៃក្រុមហ៊ុនទាំងពីរនិងបានបង្កើតវគ្គបណ្ដុះបណ្ដាលភ្នាក់ងារអចលនទ្រព្យស្តង់ដារចំនួន 1000 នាក់